ប្រវត្តិរបស់លោក William Guang ជីវិតតែលតោលធ្លាប់ធ្វើការសំណង់និងជាអ្នករត់តុកក្នុងរង្គសាលមួយកន្លែងបើយោងតាមបទសម្ភាសន៍ជាមួយនឹងវិទ្យុក្នុងស្រុកមួយកាលពីកំឡុងឆ្នាំ2020កន្លងមកលោកសុកសវណ្ណវឌ្ឍនា Sabung ហៅ William Guang បានរៀបរាប់អំពីជីវប្រវត្តិជាក្មេងកំព្រាឪពុកម្ដាយរស់នៅតែលតោលនិងមានប្រវត្តិជាកម្មករសំណង់និងជាអ្នករត់តុកនៅហាងរង្គសាលមួយកន្លែងរហូតក្លាយជាអ្នកនយោបាយនៅក្នុងបទសម្ភាសន៍នោះដែរលោកសុកសវណ្ណវឌ្ឍនា Sabung បានឲ្យដឹងថាលោកបានកើតនៅថ្ងៃទី14ខែមីនាឆ្នាំ1977នៅខេត្តបាត់ដំបងនាសម័យកម្ពុជាប្រជាធិបតេយ្យឬគេហៅថាសម័យប៉ុលពតម្ដាយរបស់លោកឈ្មោះសុកសវណ្ណនារីកញ្ចារានិងឪពុករបស់លោកមានឈ្មោះថារស់ស៊ីសុរិយាបុត្រម្ដាយរបស់លោកបានស្លាប់ក្រោយលោកកើតបានមួយសប្ដាហ៍ក្នុងចំនួនប៉ុលពតហើយនៅក្នុងឆ្នាំ1982ឪពុករបស់លោកក៏បានស្លាប់បន្តទៀតដោយសារតែជំងឺលោកបានរស់នៅជាមួយនឹងពូបង្កើតរហូតដល់ឆ្នាំ1988ពូរបស់លោករកស៊ីខ្សែធនក៏រត់ភៀសខ្លួនទៅនៅឯក្រៅប្រទេសបាត់ទៅហើយលោកក៏ត្រូវបន្តស្នាក់នៅជាមួយព្រះសង្ឃចាប់តាំងពីឆ្នាំ1988រៀងមកលោក William Guang បានបញ្ចប់ការសិក្សាមធ្យមសិក្សាទុតិយភូមិក្នុងឆ្នាំ1995និងបានបញ្ចប់បរិញ្ញាបត្រនីតិសាស្ត្រនៅឆ្នាំ2000ក្នុងអំឡុងពេលរៀននៅសាកលវិទ្យាល័យលោកគ្មានប្រាក់ត្រូវបង្ខំចិត្តធ្វើជាអ្នករត់តុកនៅរង្គសាលនិងធ្វើកម្មករសំណង់ជាដើមបើតាមការបញ្ជាក់ឲ្យដឹងតាមរយៈអតីតអ្នកនយោបាយវ័យក្មេងរូបនេះមួយថ្ងៃលោកអាចគេងបានត្រឹមតែ3ម៉ោងដោយសារតែលោកត្រូវធ្វើការចាប់ពីម៉ោង6យប់រហូតដល់ម៉ោង3ភ្លឺរៀងរាល់ថ្ងៃនៅក្នុងជីវិតខ្លួនត្រូវទីពឹងខ្លួនលោក William Guang បានប្រឹងប្រែងដើម្បីរកប្រាក់ចិញ្ចឹមជីវិតនិងធ្លាប់សរសេរអត្ថបទដើម្បីលក់ឲ្យកន្លែងនិពន្ធសៀវភៅថែមទៀតផងលោកសុកសវណ្ណវឌ្ឍនា Sabung ឬហៅក្រៅថា William Guang ត្រូវបានមហាជនស្គាល់តាមរយៈស្ថាបនិកនៃគណៈបកផ្នែកក្រៅដែលបានប្រឡូកក្នុងការបោះឆ្នោតក្នុងឆ្នាំ2018អ្នកនយោបាយរូបនេះក៏តែងតែបញ្ចេញមតិរិះគន់ទៅលើសង្គមតាមរយៈបណ្ដាញ Social Media ជាដើមលោកបានក្លាយជាសមាជិកក្រុមឧត្តមប្រឹក្សាពិគ្រោះនិងផ្ដាល់ច្បាប់ដែលប្រមុខរដ្ឋាភិបាលបានផ្ដួចផ្ដើមគំនិតបង្កើតឡើងនៅក្នុងឆ្នាំ2018ដោយផ្ដល់ឱកាសឲ្យគណៈបកនយោបាយដែលបានចូលរួមបោះឆ្នោតទាំងអស់ចូលរួមជាមួយរដ្ឋាភិបាលផ្ដាល់មតិក្នុងភារកិច្ចសំខាន់ៗដើម្បីកសាងអភិវឌ្ឍជាតិជាដើមក៏ប៉ុន្តែយ៉ាងណាមិញប្រមុខរដ្ឋស្ដីទីសម្ដេចវិបុលសេនាភក្តីសាយឈុំកាលពីខែឧសភាឆ្នាំ2020កន្លងទៅនេះបានចុះហត្ថលេខាសម្រេចបញ្ចប់មុខតំណែងរបស់លោកសុកសវណ្ណវឌ្ឍនា Sabung ពីសមាជិកនៃឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដាល់យោបល់ការដកតំណែងនេះដែរគឺកើតឡើងបន្ទាប់ពីលោកចុះទៅសិក្សាស្រាវជ្រាវអំពីវិវាទដីធ្លីមួយកន្លែងនៅស្រុកព្រៃនប់ខេត្តព្រះសីហនុហើយបានកើតមានបញ្ហាប្រទៀងប្រទឹះជាមួយនឹងមន្ត្រីនៅខេត្តនោះផងដែរបើតាមលោកសុកសវណ្ណវឌ្ឍនា Sabung បានថ្លែងប្រាប់បណ្ដាញព័ត៌មានក្នុងស្រុកមួយថាលោកមិនបានដឹងអំពីមូលហេតុការដកតំណែងលោកពីសមាជិកឧត្តមក្រុមប្រឹក្សានិងពីគ្រោះយោបល់នោះទេតែអ្វីដែលនឹកស្មានបន្តទៅនោះកាលពីម្សិលមិញនេះកម្លាំងអាវុធហត្ថរាជធានីភ្នំពេញបានចាប់ឃាត់ខ្លួនមនុស្ស12នាក់ក្នុងនោះក៏មានវត្តមានលោកសុកសវណ្ណវឌ្ឍនា Sabung ឬហៅក្រៅថា William Guang ដែលត្រូវបានគេស្គាល់ថាជាប្រធានគណៈបកផ្នែកក្រៅដែលសង្ស័យជាប់ពាក់ព័ន្ធករណីជាមួយក្រុមចោរប្លន់អ្នកលក់លេរដ៏ល្បីគឺអុកញ៉ាអៀនស៊ូមីនៅក្នុងការបង្ក្រាបនេះដែរកម្លាំងអាវុធហត្ថរាជធានីភ្នំពេញបានដកហូតនៅអាវុធវែងខ្លីមួយចំនួននិងគ្រឿងអលង្ការមួយចំនួនដែលក្រុមចោរប្លន់បាននឹងកំពុងស្នាក់នៅក្នុងទីតាំងបរិយាពេញហូតផ្លូវ60ម៉ែត្រ